ប្រើពន្លឺព្រះអាទិត្យស្រួលដែរថ្ងៃស្រូបពន្លឺស្រូបអីចឹងទៅយប់ឡើងបេះចេញអគ្គិសនីវ៉ពាន់ឆ្នាំជុំយូរណាសិស្សឆ្នាំហើយឲ្យដឹងមុខអត់ដឹងប្រើទៅជាស្អី គេបើយើងយកទៅដាំនៅទៀតអាខោផ្កាបងគឺថាយើងនិយាយទៅ អូពាន់ឆ្នាំអាហ្នឹងដាំដាក់ក្នុងថោក៏រស់ដែរណាដាក់ក្នុងដីតិចតិចហ្នឹងថោហ្នឹងទៅអង្គរៈជូនមេមកសួរមិនទាន់បានញ៉ាំអីព្រឹកផងម្ល៉េះអង្គរៈហ្នឹង ម៉ាច់ហៅណាថាឲ្យដើរមកដឹងខ្លួនហ្មងតាមការពារផ្លែតដល់កន្លែងគេលក់ដូរទៅអត់ទេចឹង អើបង អូ មែនហើយ មានផ្លូវឡើងដល់ហ្នឹងទៅនោះតាមនោះ តូឡើង ហ្នឹងហើយមកដល់កន្លែងដែលមានផ្លូវជិះម៉ូតូមកលេងដល់នេះបាទមានអីនេះល្អស្អាតមានរោងអាស្រមមានអី